បាទជំរាបសូមពុំមិញបងប្អូនទាំងអស់គ្នាបាទនេះជាសកម្មភាពដែលខ្ញុំស្ទូចត្រី albacore អ្នកនរគ្នា Albi បាទ albacore for run albacore ហ្នឹងបាទហើយ Albi អ្នកនរគ្នា baby tuna អ្នកនរគ្នា Electra អូនិយាយទៅបើវាស៊ីភ្លាមភ្លាមអ្នកនរគ្នាអូទាញត្រាក់យើងសាហាវមែនតើបងប្អូនដែលជួយចិត្តស្ទូចត្រីស្ទូចត្រីហ្នឹងជួយចិត្តណាបាទទាញត្រាក់យើងឡើងដូចបារអញ្ចឹងអ្នកនរគ្នាទាញឡើងឡើងហុយផ្សែងបាទខ្ញុំស្ដាយដែរខ្ញុំអ្នកនរគ្នាខ្ញុំបាន record វីដេអូតាំងពីវាស៊ី5ភ្លាមភ្លាមណាអ្នកនរគ្នាបាទពួកខ្ញុំអាងអីខ្ញុំថាប្រហែលជាវាគ្មានទេដល់ពេលអញ្ចឹងបាទអញ្ចឹងខ្ញុំ record ដល់ពេលវាស៊ីហើយទៅ record អ្នកនរគ្នាតែឃើញក្រៅចិត្តមកអ្នកនរគ្នាបាទនិយាយទៅស៊ី2ដងអ្នកនរគ្នាស៊ី2បាទខ្ញុំទាញអានេះចូលហើយមួយហើយខ្ញុំស៊ីម្ដងទៀតបាទខ្ញុំទៅស៊ីម្ដងទៀតបាទរួចស៊ីម្ដងទៀតមិនរួចអ្នកនរគ្នាបាទតែនេះឆ្លាតណាស់បាទនិយាយទៅបាទវារត់មកទូយើងអ្នកនរគ្នាធ្វើម៉េចឲ្យ slack drag slack line អ្នកនរគ្នាទៅវាស្រួលបាទស្រួលរើខ្លួនវាចេញតែឆ្លាតមែនតើអ្នកនរគ្នាតែមួយនេះបាទខ្ញុំបានមួយហើយបាទគេហៅ forerun albacore បាទថ្ងៃហ្នឹងខ្ញុំយកទៅផ្ទះហូបឆៅអ្នកនរគ្នាបាទយើងហូបឆៅអ្នកនរគ្នាតបាទតផលិតពីឲ្យស្អាត OK អ្នកនរគ្នាតាមដានសកម្មភាពសុទ្ធអ្នកនរគ្នាbye bye គាត់ឡើងដល់គោមិនទាន់ណានេះហើយខ្លាំងស្អីអាលបយោ Man, smoke my truck. Albi នេះ Yeah. thấy thấy អត់ឃើញចាប់តែវានៅហ្នឹងហើយនៅក្រោមក្រោមហ្នឹងហើយគឺឲ្យគប់ទៅឲ្យវាចូលដល់ក្រោម55 6 second រលល្បីឲ្យញាប់អាហ្នឹងកុំល្បីតិចតិចល្បីឲ្យញាប់។